អីទីមើលអីទីអីចេះនឹកមកមើលមើលមើលខ្ញុំស៊ូតិចមិនមិននឹកមកមើលអូនឹកមកវិញហើយនេះអូ មកអើយ តែមើលមើលនេះស្អីគេនេះ ចុកស្នា ណែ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 មីងមីងគាត់ផ្ញើគាត់មកលេងមុនហ៎ អញ្ចឹង ពូឲ្យមីងមកលេងថ្ងៃមុនហ៎ អអមិនតាន់បានទៅលេងមួយគាត់ ដល់ហើយដល់គាត់ទៅវិញហើយមុនហ្នឹងគាត់មកវិញដាក់លុយមកឥឡូវគាត់ផ្ញើ សាធុ គាត់ផ្ញើខ្ញុំហ៎ គាត់ផ្ញើដល់ខ្ញុំហ្នឹងទុកឲ្យយាយ80000 20ដុល្លារ ចា 1 2 3 4 5 6 7 8 ចាអុយយាយសុខសប្បាយឲ្យមានកាន់មាននឹកមកបានអើ ឥឡូវខ្ញុំទៅលេងម៉ែផ្លេតបានហើយបាទឈប់នឹកហ៎ប៉ុណ្ណឹងបានហើយ មកអើយនឹក ឥឡូវខ្ញុំទៅនេះផ្លេតទៅលេងម៉ែ ចឹង បាទទៅលេងម៉ែឥឡូវជាងមកតាណាជាងមកចុះ ទៅធ្វើជាងអស់ អញ្ចឹងអូទៅលើទៅអង្គុយលើព្រឹងវិញហើយ បាទណាអត់បាន បាទ នឹងឲ្យ សុខបាយអញ្ចឹងសុខបាយតើណាយាយ សាធុសាធុយាយ បាទយាយថ្ងៃនេះអ៊ំពូមីងបាទបន្តទៀតហើយបាទថ្ងៃនេះគឺជាថ្ងៃខែបាទបន្តទៀតហើយប៉ុន្តែលើសថ្ងៃយាយហើយអ៊ំពូមីងបាទថ្ងៃនេះថ្ងៃទី28បើសិនជាសាច់លើសនោះលើសអឺ10មើល13ថ្ងៃហើយអ៊ំពូមីងបាទបើតាមដែលខ្ញុំត្រូវយកប្រាក់ថវិការបស់លោកពូកៅហៅពូអឿហ្នឹងជូនទៅដល់លោកយាយបាទ1 2 3 4 5 6 10នាក់ជាងបាទ11នាក់បាទយកជូនទៅដល់យាយជាប្រចាំខែហើយខែនេះគឺជាខែចុងក្រោយហើយដែលខ្ញុំយកថវិកាជូនលោកយាយអឺជាប្រចាំខែណាបាទខែនេះខែទីម៉ាយាយខែទីម៉ាណា ខែទី5 ខែទី5ហ្នឹងណោះ ហ្នឹងហើយទី5 បាទអញ្ចឹងលើកមុនហ្នឹង4ខែហើយត្រូវអត់ ហ្នឹងហើយខែទី5ហ្នឹង បាទអញ្ចឹងដោយសារតែលោកពូកៅហៅលោកពូអឿនបាទដែលគាត់រស់នៅទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកហ្នឹងគាត់បានឧបត្ថម្ភថវិកាជូនយាយៗចំនួន5ខែឥឡូវនេះជាខែទី4តើជាខែទី5បាទជូនយាយៗបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំតំណាងឲ្យលោកពូកៅហៅពូអឿនបាទនាំថវិកាគាត់យកមកជូនយាយៗបាទហើយប្រហែលខែទៀតចូលឆ្នាំយាយ ចូលឆ្នាំនៅមួយខែទៀត មួយខែទៀតហ៎ ហ្នឹងហើយ បាទខែក្រោយហ៎ ខែក្រោយ ហើយបើសិនជាគាត់បានផ្ញើថវិកាមកទៀតខ្ញុំនឹងដឹកនាំជំនួយទាំងអស់នោះថវិកាជូនយាយៗបន្តទៀតឥឡូវយាយៗអត់តាន់មកគ្រប់ទេបាទយាយៗអត់តាន់មកគ្រប់ទេហើយដោយសារតែយាយៗអឺ ខែ3 ខ្លះគាត់ឈឺបាទហើយមីងវេតគាត់យកគាត់មកជំនួសអឺលោកយាយ យំយំ ចា បាទហើយមីងផល្លាគាត់មកជំនួសមីងមីងច្រឡំយាយលន់បាទយាយលន់ឈឺអ៊ំពូមិញហើយឈឺទៀតហើយបាទយាយលន់ហើយយាយជ្រីក៏ឈឺដែរបាទឈឺអស់ហើយចាស់ជរាអស់ហើយបាទហើយឥឡូវថ្ងៃនេះគឺគាត់មកអត់បានទេប្រហែលជាថ្មើរថវិកាតាមយាយ រ៉ែន អ៊ំអី រ៉ែន អ៊ំរ៉ែន ចា ហើយឆ្នាំនេះអាយុប៉ុន្មានអ៊ំ អាយុ6 65 66អូន66 អាយុ66ណាបាទហើយមានជំងឺអីអត់ អូណាឈឺមកដែរមើលនេះវាដូចវាជាពលមិនវិលមុខសាវិលមុខ អញ្ចឹងអាសាវិលមុខ ចាវាមាន អូយាយមក វិលមុខ មកមួយទៀតហ៎យាយ ពឹងវិលមុខមិនទៅស៊ូ ហើយចុះនេះអីគេអូអីគេនេះ អ៊ំឆាត់ នេះ អត់លឺថាធោ ស្លឹកកធប់យកធ្វើអីគេ យកលោះណោត អូឡោះណោតទៀតហើយបេះស្លឹកកធប់ពីណា នេះតែតាផន អូបាទហើយយាយហើយយាយអង្គុយមកយាយបាទយាយមកអង្គុយមកបាទហើយមកយូរជាងគេមកយាយបាទ ទៅដឹងមិញ អូតំដឹងមិញអូអត់មានណាប្រាប់យាយសោះ អត់ ហើយអត់កោសោះឯង ណា អត់កោសោះឯង ឲ្យនេះគេនេតគេកោអើយ បាទ គូមក អត់កោសោះឯង ឥឡូវថា ទៅវិញទេហ่า ហើយយាយមកយាយសុខភាពលើកមុនឈឺយាយមកយាយសុខភាព អត់អីកូនឥឡូវ អញ្ចឹងហ៎ មិនសូវស្រួលប៉ុន្មានទេកូន អូហើយឆ្នាំនេះបញ្ជនប៉ុន្មានហើយ ប្រជជន85 85ហើយ ហើយ 85ហើយមកយាយណែ ចា អឺ អូនណាប្រជជនច្រើនណាស់ឥឡូវហ្នឹង បាទបញ្ជនច្រើនតែមិនតាន់នេះយាយ យាយ បញ្ជនច្រើនជាង គាត់ដូចស្រួលជាងខ្ញុំខ្ញុំមិនលឿនពេកកូន ហើយសារមុននោះម៉ាក់យាយចេញមក មានអី រួចទេម៉ាក់យាយឈឺអ៊ំពុំវិញហើយ អូ បាទ អូនទាំងកូនឯងហ្នឹង បាទ ឲ្យ បាទ ច្រើនទៀតក្រោយ ខ្ញុំអត់ទេចៅគ្រាន់តែតំណាងទេលោកយាយអើយចៅ ហើយទាំង បាទ បានផល ណយហ្នឹងក៏ដូចគ្នា បាទចៅគ្រាន់តែជាតំណាងទេបើចៅបើឲ្យធូធាមានបាននោះចៅចែកដូចគ្នាតែឥឡូវចៅមិនតាន់មានធូធាទេយាយអើយចាំចៅធូធាចៅ ហ្នឹងហើយ អូថាយាយយាយឲ្យតែចាស់ជរាចៅចែកទាំងអស់ ចាអូន បាទ បានលេងរាប់បានហើយ បាទឥឡូវអត់អីទេកុំឲ្យវែងឆ្ងាយច្រើនបើសារតែយាយយាយអឺគាត់មកខ្លះនៅខ្លះអញ្ចឹងគឺអ៊ំពូមីងលោកយាយតាឥឡូវខ្ញុំជូនយាយយាយតែម្ដងទៅបាទឥឡូវនេះគឺអូអ្នកគ្រូមកពីរៀនវិញណា មកទៅបាត់ក្តារខៀន ដាគិនមិន ទិញក្តារខៀនយើងវាអត់មានកលា អូ ហើយដល់អញ្ចឹងយើងទៅឲ្យកូនទិញក្តារខៀនឲ្យគេទៅជួយបាត់ អូ យើងចេះបាត់ណា បាទបាទអ្នកគ្រូអូយាយគ្រូមក គេជួបមកនិយាយ បាទអញ្ចឹងឥឡូវយើងអ៊ំពូមីងខ្ញុំជូនថាបកាយាយយាយតែម្ដងបាទអឺនេះ1 2 3 4 5 6ត្រូវហើយអ៊ំត្រូវហើយលោកមុនប៉ុន្មាន60000ដែរហីខ្លាចខ្វះហ៎1 2 3 4 5 6បាទ បានដីសុខឲ្យពូនៅប្រទេសគេនោះឲ្យជួយថែរក្សាឲ្យបានសុខសប្បាយ បាទសាធុសាធុបាទ1 2 3 4 5 6ញ៉ាទៅយាយ ចាឲ្យពូហ្នឹងឲ្យសុខឲ្យសប្បាយកូនចៅទាំងអស់គ្នាហ្នឹង បាទ ឲ្យកូនតាឯងសុខសប្បាយទាំងឯងទាំងគាត់ណា សាធុ មកអ៊ំ1 2 3 4 5 6ខ្ញុំណាអំលន់អ អឺអ៊ំឈួន អ៊ំឈន់ សាធុសាធុគុណពុទ្ធពធប្រសងមួយកៅអូនកៅមានទធាជ្រះថ្លាជូនលុយនេះសូមទេវតាជួយថែរក្សាចំហងចម្រើនរស់ស៊ីមានបានអាយុវែងកុំឲ្យមានជំងឺរោគគាតាក្មួយតាក់ក្មួយ សា អីទាំងអស់ ធុសាធុបាទអូយាយទៅមកផ្ទះយាយហ៎អូអង្គុយអញ្ជើញអង្គុយយាយអង្គុយអញ្ជើញ1 2 3 4 5 6អ៊ំនេះបាទ កៅអើយអើយអ៊ំអ៊ំពីមានបានលុយទាំងតាក់ឡើងទៅជួបជុំទៅពឹងកូនចៅសុខសប្បាយទាំងអស់ សាធុសាធុ ហ្នឹងហើយ អបរាប់លុយយ៉ាត់ខ្វះអ៊ំណាតែខ្វះខ្ញុំទៅផ្ទះហើយ ម៉ាក់យាយម៉ាក់យាយអឺម៉ាក់យាយថាបកាម៉ាក់យាយប្រហែលម៉ាក់យាយទាំងអស់ប្រហែលហេ100000ចឹងហើយរកខែប្រហែលរកខែប្រហែល ខែ5ហើយ ខែ អត់ទេចង់ឲ្យថារកខែប្រហែល ខែ5ហ៎អូន ចង់ ខែទី5 អត់ទេរកខែបានថវិកាប្រហែល បាន30 និយាយ20000ទៀតខ្វះមើល ពី100000 ខ្វះលុយខ្វះលុយអឺម៉ាក់យាយភ្លេចហើយម៉ាក់យាយបាន2 100000លើសគេ មានឲ្យពអូនណាឲ្យសុខសប្បាយឲ្យរស់ស៊ីតោមានបានកកបឲ្យសុខភាពល្អឲ្យអាយុយឺនយូរ សាធុសាធុ បាយទាំងគ្រួសារ បាទ ពុកម្ដាយទាំងអូនទាំងអស់ទាំងមួយអូន បាទបាទសាធុសាធុបាទ1 2 3 4 5 6នេះម៉ាក់យាយនេះម៉ាក់យាយបាទថវិកាពូកៅអត់មាននេះជូនពរគាត់អត់យាយ សាធុសាធុពុទ្ធពធទេវតាទេវតាជួយឲ្យបានដីសុខដីចម្រើន សាធុសាធុបាទឥឡូវខ្វះមួយអ្នកទៀតយាយយាយនេះគ្រូអូអូអូមួយយាយ2 3 4 5 6 60000លោកយាយហើយមានអីជូនពរដល់សប្បុរសជនអត់យាយ សាធុណាឲ្យដាក់វត្តបាត់ក្តី បាទសាធុសាធុ ឲ្យបានអាយុវែងរត់នេះចេះតែបានចេះតែមានឲ្យ អត់ឲ្យមានជំងឺចិត្តមានដល់ថ្ងៃសុបាយរហូត សាធុសាធុឈឺយ៉ាងគេនេះអ៊ំពូមីងហើយណាត់ណាស់បាទបាទអញ្ចឹងខ្ញុំផ្ញើទៅយាយ1 2 3 4 5 6 ចាចា ផ្ញើទៅយាយឈី យាយឈីហ្នឹង បាទហើយនៅ សុខសប្បាយ យាយលនមួយទៀតបាទ1 2 3 4 5 6នេះមិញណាជូនទៅដល់យាយ ខ្ញុំតំណាងឲ្យយាយខ្ញុំ បាទ ជូនពរអ្នកម្ចាស់តំណោយនៅ បាទ ទាំងនៅចិត្តទាំងនៅឆ្ងាយទាំងអស់សូមឲ្យមាននៅសេចក្តីសុខក្តីចម្រើនហើយជាពិសេសប្អូនអ្នកនាំលុយមកអ្នកទាំងក្រុមគ្រួសារទៅទីណាកន្លែងណាទាំងអស់គ្នានឹងឲ្យមាននៅសេចក្តីសុខក្តីចម្រើនសុខសប្បាយណាអូនណារស់ស៊ីឲ្យចិត្តតែមានចិត្តតែបាន សាធុសាធុបាទអញ្ចឹងបាទលោកពូបាទលោកពូកៅបាទបានទស្សនានៅវីដេអូនេះហើយបាទតាំងចិត្តយកបុណ្យតាំងចិត្តយកកុសលបាទដែលថាបកាដែលពូបានឲ្យខ្ញុំបានជូនទៅដល់យាយជារៀងរាល់ខែនេះឥឡូវនេះបានចំនួន5ខែបាទអញ្ចឹងសូមកុសលផលបុណ្យដែលលោកពូអ្នកមីងដែលបានធ្វើបានសាងជូនទៅដល់លោកយាយបាទសូមកុសលផលបុណ្យទៅដល់លោកក្រុមគ្រួសារលោកពូហើយខ្ញុំបាទប្រតាក៏សូមតំណាងឲ្យជូនដល់លោកយាយក៏សូមលើកដៃនឹងបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះចូលបីបាច់ថែសារទៅដល់ក្រុមគ្រួសារលោកពូអ្នកមីងទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អរកស៊ីទទួលទានមានបានជាជុំដោយទាំងអស់ពងជ័យទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុនិងវណ្ណៈសុខៈនិងពលៈកំបីឃ្លៀតឡើយបាទសូមអនុមោទនាទាំងអស់គ្នាបាទហើយយាយសប្បាយចិត្តអត់ បាយ ហើយចង់ឲ្យពូអីមីងផ្ញើមកទៀតអត់អយាយលនចង់ឲ្យពូកៅផ្ញើមកទៀតអត់អីជ្រាន់ ប្រាប់កៅហ្នឹងថាជ្រាន់ឈឺមកម៉ែ អូជ្រាន់ឈឺមកម៉ែ ហ្នឹងហើយ បាទចឹងឥឡូវផ្ដាំក្នុងវីដេអូ វិលមកម៉ែកុំបានអ្នកឆុកគេជួយ បាទក៏បានពូកៅផ្ញើប្រចាំខែណា ហ្នឹងហើយ បាទបានគ្រាន់តែដោះស្រាយជីវភាពខ្លះបាទអញ្ចឹងអរគុណច្រើនណាយាយបាទសុខសប្បាយបាទបែកគ្នាប៉ុណ្្នេះសិនណាបាទមាននិស័យជួបគ្នាទៀតបាទបាទ មកទៅទិញជាកម្មឲ្យយាយ បាទបាទបាទ កម្មឲ្យយាយแล้ว បាទ បានផងច្រើន បាទ